សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី14ខែមករាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមលោកប៉ិនស៊ីសវណ្ណនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោក John Kerry រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកថ្លែងថាការបដិរដ្ឋាភិបាលអាមេរិកមិនប៉ះពាល់ដល់គោលនយោបាយអំពីប្រទេសវៀតណាមទេតុលាការរដ្ឋ California នឹងបើកសំណើការទាមទារភស្តុតាងអំពីអំពើហិង្សាពាក់ព័ន្ធនឹងអង្គរៈរបស់លោកហ៊ុនម៉ាណែតប្រទេសនីសេរីយ៉ាផ្ដល់សិទ្ធិជ្រកកោនឲ្យប្រធាននាយកដ្ឋានប្រទេសហ្គាំប៊ីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីក្រុមអ្នកជំនាញថារដ្ឋាភិបាលប្រទេសកំពុងអភិវឌ្ឍប្រមូលផ្ដុំនិងរក្សាអំណាចតាមរយៈការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសនិងសេចក្តីរាយការណ៍អំពីលោកដុលណាល់ត្រាំសារភាពថារុស្ស៊ីបានលួចចូលក្នុងប្រព័ន្ធកុំព្យូទ័ររបស់គណៈបកប្រជាធិបតេយ្យដើម្បីធ្វើឲ្យមានឥទ្ធិពលដល់ការបោះឆ្នោតលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកប៉ិនស៊ីសវណ្ណសូមអញ្ជើញលោកសវណ្ណបាទលោក John Kerry រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានប្រាប់អ្នកចូលរួមនៅសាកលវិទ្យាល័យនៅទីក្រុងហូជីមិញប្រទេសវៀតណាមកាលពីថ្ងៃសុក្រថាការបដិរដ្ឋាភិបាលសហរដ្ឋអាមេរិកក្នុងពេលខាងមុខនេះនឹងមិនប៉ះពាល់ដល់ទំនាក់ទំនងរួមរវាងប្រទេសទាំងពីរនេះទេលោក Kerry បាននិយាយថាប្រទេសទាំងពីរមានតម្លៃរួមដែលមិនអាចកែប្រែបានដោយគ្រាន់តែបដិថ្នាក់ដឹកនាំនោះទេលោកនិយាយថាមិត្តភាពរបស់យើងនឹងមិនពឹងផ្អែកតាមបុគ្គលឬបុគ្គលិកលក្ខណៈបុគ្គលប្រធានាធិបតីឬគណៈបកនយោបាយទេមិត្តភាពរបស់យើងមានឫសគល់ជាប់ជាមួយនឹងផលប្រយោជន៍រួមរបស់យើងហើយនឹងអ្វីដែលយើងព្រមព្រៀងគ្នាអំពីអនាគតលោក Kerry បានកត់សម្គាល់ថាជំហររបស់លោក Donald Trump ប្រធានាធិបតីជាប់ឆ្នោតប្រឆាំងនឹងកិច្ចព្រមព្រៀងភាពជាដៃគូពាណិជ្ជកម្មឆ្លងមហាសមុទ្រ Pacific Trans-Pacific Partnership អាចធ្វើឲ្យកិច្ចព្រមព្រៀងនេះលិចលង់ពេលលោកឡើងកាន់តំណែងនៅសប្តាហ៍ក្រោយប៉ុន្តែលោក Kerry បានបន្ថែមថាគឺបច្ចេកវិទ្យាមិនមែនកិច្ចព្រមព្រៀងពាណិជ្ជកម្មទេដែលនាំឲ្យបាត់បង់ការងារនោះតុលាការនៃរដ្ឋ California សហរដ្ឋអាមេរិកបានកំណត់យកថ្ងៃទី31ខែមករាដើម្បីបើកសវនកម្មលើការទៀមទារបស់ភិក្ខុលោកមេសវណ្ណរានិងភរិយាឲ្យអង្គភាពប៉ូលីសប្រចាំទីក្រុង Long Beach ប្រគល់វីដេអូអំពីហេតុការណ៍ហិង្សានៅភោជនីយដ្ឋាន La Lune ក្នុងពេលលោកហ៊ុនម៉ាណែតចូលរួមក្នុងពិធីជប់លៀងនៅទីនោះវីដេអូនេះនឹងបន្ថែមភស្តុតាងដាក់បន្ទុកលើបណ្ដឹងប្រឆាំងនឹងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតនិងរាជរដ្ឋាភិបាលកម្ពុជានេះបើតាមឯកសារតុលាការដែល VA បានទទួលនៅថ្ងៃសុក្រនេះលោកចៅក្រមចាក់លីនឃូលឈៀននៃតុលាការតំបន់កណ្ដាលនៃរដ្ឋ California បានចេញបញ្ជាកាលពីថ្ងៃពុធឲ្យភិក្ខុដើមបណ្ដឹងនិងប៉ូលីសក្រុង Long Beach រៀបចំញាត់ជំទាស់រហូតដល់ដំណាច់ខែកុម្ភៈនៅពេលក្រោយសវនកម្មបញ្ចប់មានអំពើហិង្សាមួយបានកើតឡើងកាលពីយប់ថ្ងៃទី9ខែមេសាឆ្នាំទៅនៅមាត់ទ្វារនៃភោជនីយដ្ឋាន La Lune ក្នុងទីក្រុង Long Beach រដ្ឋ California ក្នុងពេលដែលលោក Paul Hay បានព្យាយាមប្រគល់ដីកាកោះដល់លោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតក្នុងពេលដែលលោកចូលរួមពិធីជប់លៀងចូលឆ្នាំថ្មីជាមួយនឹងក្រុមអ្នកគាំទ្រលោក Paul Hay ត្រូវបានជន់ល្មើសដែលគេសង្ស័យថាជាអង្គរៈរបស់លោកហ៊ុនម៉ាណែតវាយឲ្យរងរបួសក្បាលភិក្ខុដើមម្ដងត្រូវការឯកសារនេះដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ថាតុលាការមានសិទ្ធិកាត់ទោសលោកហ៊ុនម៉ាណែតនេះបើតាមញត្តិរបស់មេធាវីលោកមេសវណ្ណរាដាក់ទៅតុលាការហើយដែល VA បានទទួលតាមគេហទំព័ររបស់តុលាការញត្តិនោះក៏បានទាមទារឲ្យអាជ្ញាធរប៉ូលីសបង្ហាញភស្តុតាងពាក់ព័ន្ធនឹងសហគមន៍ចំណាយលើថ្លៃការពារក្នុងពេលដែលលោកហ៊ុនម៉ាណែតមកទស្សនកិច្ចនៅទីក្រុង Long Beach ផងដែរនៅក្នុងព្រឹត្តិការណ៍ដោយឡែកមួយទៀតចៅក្រម George H. Wu នឹងបើកសវនកម្មនៅថ្ងៃទី6ខែកុម្ភៈដើម្បីសម្រេចបញ្ចូលឈ្មោះលោកញយចម្រើនអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងនាមជាដើមម្ដងជាមួយនឹងលោកមីសវណ្ណរានិងភរិយាជាមីមីកប្រឆាំងនឹងលោកហ៊ុនម៉ាណែតនិងរាជរដ្ឋាភិបាលកម្ពុជានេះបើតាមឯកសារតុលាការដែល VA បានទទួលនឹងការបញ្ជាក់ពីលោកស្រីជាមីមីកលោកមូហាំម៉ាន់ឌូ
ប៊ូហារីប្រធានាធិបតីប្រទេសនីស៊ែរបានដឹកនាំគណៈប្រតិភូទៅប្រទេសហ្គាំប៊ីកាលពីថ្ងៃសុក្រដើម្បីផ្តល់សិទ្ធិជ្រកកោនដល់ប្រធានាធិបតីយ៉ាហ្យាយ៉ាមេសប្រធានាធិបតីប្រទេសហ្គាំប៊ីប្រសិនបើលោកយ៉ាមេសសុខចិត្តចុះចេញពីតំណែងដើម្បីអនុញ្ញាតឲ្យមានការផ្ទេរអំណាចដោយសន្តិវិធីក្រោយការបោះឆ្នោតកាលពីខែមុនលោកយ៉ាមេសដែលបានដឹកនាំប្រទេសហ្គាំប៊ីនៅអាហ្វ្រិកនេះអស់រយៈពេល22ឆ្នាំត្រូវគេប្រកាសថាចាញ់ក្នុងការបោះឆ្នោតកាលពីថ្ងៃទី1ខែធ្នូនៅប្រទេសហ្គាំប៊ីរដ្ឋាភិបាលរបស់លោកត្រូវកចោតពីបទរំលោភសិទ្ធិមនុស្សជាច្រើនពេលលោកកាន់តំណែងការរំលោភសិទ្ធិមនុស្សទាំងនោះរួមមានការចាប់មនុស្សតាមអំពើចិត្តធ្វើទរណកម្មនិងបាត់ខ្លួនរបាយការណ៍សិទ្ធិមនុស្សរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកសរសេរថាមន្ត្រីរបស់លោកជាមេសប្រើវិធីដដែលដដែលជាច្រើនក្នុងការបំផិត20ប្រជាជនដើម្បីរក្សាអំណាចរបស់លោកលោកអាដាម៉ាបូរ៉ូបេក្ខជនគណៈបកប្រឆាំងដែលត្រូវបានប្រកាសថាឈ្នះឆ្នោតបាននិយាយថាលោកនឹងបន្តផែនការរៀបចំពិធីសម្ពោធឡើងកាន់តំណែងនៅថ្ងៃទី19ខែមករានេះមុនដំបូងលោកជាមេសបានទទួលស្គាល់លទ្ធផលបោះឆ្នោតប៉ុន្តែប្រហែលមួយសប្តាហ៍ក្រោយមកគណៈបករបស់លោកបានរៀបចំពាក្យបណ្ដឹងប្រឆាំងគណៈកម្មការបោះឆ្នោតដោយលើកឡើងថាមានភាពមិនប្រក្រតីកងទ័ពសេរីនិយាយការពីថ្ងៃសុក្រថាកងទ័ពអ៊ីស្រាអែលបានបាញ់មីស៊ីលលើមូលដ្ឋានទ័ពអាកាសសេរីនៅជិតទីក្រុងដាម៉ាកសហើយបានបណ្ដាលឲ្យមានផ្ទុះគ្រាប់បែកជាបន្តបន្ទាប់ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនកងទ័ពសេរីបានចោទថាអ៊ីស្រាអែលជួយក្រុមភេរវកម្មនៅប្រទេសសេរីដោយការទម្លាក់គ្រាប់បែកសេចក្តីថ្លែងការណ៍នេះសរសេរថាបញ្ជាការរបស់កងទ័ពសេរីនិងកងទ័ពសេរីព្រមានថាអ៊ីស្រាអែលដែលជាសត្រូវនឹងត្រូវអន្តរាយដោយសារការសងសឹកចំពោះការវាយប្រហារដ៏ឥតលាក់លៀមនេះហើយថាកងទ័ពសេរីនឹងបន្តសង្គ្រាមភេរវកម្មបណ្ដាញព័ត៌មានរដ្ឋសេរីបានរាយការណ៍ថាមីស៊ីលនោះបាញ់ចេញពីតំបន់ក្បែរលេខធីបេរីសនៅភាគខាងជើងប្រទេសអ៊ីស្រាអែលអាកាសយានដ្ឋានស៊ីវិលសេរីត្រូវគេប្រើជាមូលដ្ឋានបាញ់រ៉ុកកែតចូលតំបន់ក្រុមបះបោកាន់កាប់នៅជាយទីក្រុងដាម៉ាកសក្រុមឃ្លាំមើលសិទ្ធិមនុស្សសេរី Syrian Observatory for Human Rights ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសបានរាយការណ៍ថាមានការផ្ទុះគ្រាប់បែក8ដងនៅម្ដុំមូលដ្ឋានកងទ័ពអាកាសនៅពេលគ្រាប់បែកទំនងជាបានធ្លាក់ចំឃ្លាំងរំគ្រាប់រំសេវมันមានរបាយការណ៍អំពីគ្រោះថ្នាក់ដល់មនុស្សទេក្រុមហ៊ុន Takata Corporation របស់ជប៉ុនបានយល់ព្រមទទួលកំហុសហើយបានចំណាយ1,000 លានដុល្លារជាប្រាក់ពិន័យសម្រាប់ការលាក់បាំងកង្វះបច្ចេកទេសតាក់ទងនឹងពងសវត្ថិភាពរបស់រថយន្តដែលនាំឲ្យមានការកោះហៅរថយន្តជាច្រើននៅសហរដ្ឋអាមេរិកដោយសារអសវត្ថិភាពការិយាល័យក្រសួងយុទ្ធភ័ពរបស់សហរដ្ឋអាមេរិកនៅទីក្រុង Detroit រដ្ឋ Michigan បានប្រកាសការយល់ព្រមបង់ប្រាក់ពិន័យកាលពីថ្ងៃសុក្រគឺថ្ងៃដែលចៅក្រមជំនុំជម្រះធ្វើការចោទប្រកាន់អតីតនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Takata ចំនួន3នាក់ការិយាល័យក្រសួងយុទ្ធភ័ពសហរដ្ឋអាមេរិកតម្រូវឲ្យក្រុមហ៊ុន Takata បង់ប្រាក់ពិន័យ25លានដុល្លារនិងបង់ប្រាក់125លានដុល្លារឲ្យអ្នកដែលរងគ្រោះដោយសារពងគ្មានសុវត្ថិភាពនិងបង់ប្រាក់850លានដុល្លារសងក្រុមហ៊ុនធ្វើរថយន្តសម្រាប់ការកោះហៅរថយន្តមកជួសជុលប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាបានបញ្ចប់គោលនយោបាយដ៏ជំរុញចម្រាស់ដែលអនុញ្ញាតឲ្យជនជាតិគុយបានៅសហរដ្ឋអាមេរិកអាចបន្តរស់នៅដោយគ្មានទិដ្ឋាការនិងក្លាយជាអ្នករស់នៅសហរដ្ឋអាមេរិកស្របច្បាប់លោកប្រធាននាយកដ្ឋានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃប្រហោះថាជនជាតិគុយបាដែលបានព្យាយាមចូលមកសហរដ្ឋអាមេរិកដោយខុសច្បាប់ហើយមិនមានសិទ្ធិអនុគ្រោះខាងមនុស្សធម៌និងត្រូវរួចផុតពីការពង្រឹងច្បាប់សហរដ្ឋអាមេរិកជាអាទិភាពតាមរយៈវិធានការនេះសហរដ្ឋអាមេរិកនឹងចាត់ទុកជនអន្តោប្រវេសន៍គុយបាដូចជនអន្តោប្រវេសន៍ផ្សេងទៀតដែរគោលនយោបាយ22ឆ្នាំដែលគេហៅថាគោលនយោបាយ Wet Food Dry Food ចែងថាជនជាតិគុយបាដែលត្រូវចាប់ខ្លួនក្នុងសមុទ្រនិងត្រូវបញ្ជូនទៅវិញតែអនុញ្ញាតឲ្យអ្នកដែលបានមកដល់ទឹកដីសហរដ្ឋអាមេរិកនៅហើយនោះអាចស្នាក់នៅបានហើយក្លាយជាអ្នកមានសិទ្ធិរស់នៅស្របច្បាប់នៅពេលតំបន់អឺរ៉ុបមានការកើនឡើងនៅកង្វល់ថាតំបន់នេះអាចក្លាយជាគោលដៅបន្ទាប់នៃការវាយប្រហារតាមអ៊ីនធឺណិតដោយរុស្ស៊ីនោះអ្នកខ្លះជឿថាប្រទេសបារាំងដែលកំពុងរៀបចំការបោះឆ្នោតប្រធានាធិបតីនិងការបោះឆ្នោតសភានោះប្រហែលមិនមែនជាគោលដៅនៃការវាយប្រហារនោះទេហេតុផលគឺតាក់ទងនឹងបេក្ខជនផ្ទាល់រហូតដល់លទ្ធភាពការលួចចូលក្នុងប្រព័ន្ធបោះឆ្នោតដោយដែលផ្នែកការស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិកបានបន្ទោសប្រទេសរុស្ស៊ីអញ្ញោធខាងផលិតកម្មនិងរតនាគីសហរដ្ឋអាមេរិកបានឲ្យដឹងថា
កាក់មីសុតឆ្នាំ2017នេះនឹងមានរូបស្ត្រីអាមេរិកដើមកំណើតអាហ្វ្រិកធ្វើជារូបសំណាកស្ត្រីតំណាងសេរីភាព Lady Liberty ជាលើកដំបូងចំណាត់ការនេះធ្វើឡើងនៅពេលអាញាធរផលិតកាក់ប្រពខួប225ឆ្នាំរបស់ខ្លួនក្រៅពីរូបសំណាកស្ត្រីអាមេរិកដើមកំណើតអាហ្វ្រិករូបសំណាក Lady Liberty នេះមានពាក់មកុដផ្កាយនិងមានសម្លៀកបំពាក់ជាស្បង់ជីវរព្រះអង្គម្ចាស់ Snowden ដែលជាស្វាមីរបស់ម្ចាស់ស្ត្រី Margaret ប្រទេសអង់គ្លេសបានសោយទិវង្គតនៅដំណាក់របស់ព្រះអង្គកាលពីថ្ងៃសុក្រនាឆ្នាំ86វស្សាព្រះអង្គ Snowden ឈ្មោះកំណើត Anthony Armstrong Jones គឺជាអ្នកថតរូបនិងជាអ្នកផលិតភាពយន្តពេលព្រះអង្គអភិសេកជាមួយម្ចាស់ស្ត្រី Margaret កាលពីឆ្នាំ1960កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com